ើមិនគួរឲ្យជឿមិននឹកស្មានថាតបរុស្ស៊ីខ្សោយដល់ថ្នាក់នេះសង្គ្រាមត្រឹមតែ45ថ្ងៃប៉ុណ្ណោះរុស្ស៊ីបាត់បង់កងទ័ពកើនឡើងជាង 19,000 នាក់គិតត្រឹមថ្ងៃទី9ខែមេសាឆ្នាំ2022នេះសង្គ្រាមឈ្លានពានរបស់លោក Vladimir Putin បានអស់បន្លាយអស់រយៈពេលជាង2ខែទៅហើយក៏ប៉ុន្តែនៅមិនទាន់មានពលិលនៃការបញ្ចប់សង្គ្រាមនៅឡើយទេហើយអ៊ុយក្រែនអះអាងថារុស្ស៊ីបានបាត់បង់កងទ័ពកើនឡើងជាង 19,000 នាក់បើតាមការចេញផ្សាយរបស់សារព័ត៌មាន Republic World កាលពីថ្ងៃទី9ខែមេសាឆ្នាំ2022នេះសេនាធិការកងទ័ពអ៊ុយក្រែនបានបញ្ជាក់នៅលើបណ្ដាញសង្គមថារហូតមកដល់ពេលនេះសង្គ្រាមវាយប្រយុទ្ធគ្នារវាងកងទ័ពអ៊ុយក្រែននិងកងកម្លាំងឈ្លានពានរុស្ស៊ីនៅតែបន្តយ៉ាងក្តៅគគុកឈានដល់ថ្ងៃទី45ហើយជាមួយនឹងការវាយប្រយុទ្ធដ៏ខ្លាំងក្លាជាមួយនឹងកងកម្លាំងតស៊ូអ៊ុយក្រែនដែលបានធ្វើឲ្យទីក្រុងមូស្គូបាត់បង់ទ័ពទាហានប្រហែល 19,100 នាក់ចាប់តាំងពីមានការលើកទ័ពចូលឈ្លានពាននៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2022អគ្គសេនាធិការកងទ័ពអ៊ុយក្រែនបានបន្ថែមថាក្រៅពីការបាត់បង់ទ័ពនោះរុស្ស៊ីបានរងនឹងការខូចខាតយុទ្ធឧបករណ៍រួមមានរថក្រោះចំនួន705គ្រឿងរថពាសដែក APV ចំនួន1895គ្រឿងប្រព័ន្ធកំភ្លើងធំ335គ្រឿងប្រព័ន្ធប្រឆាំងនឹងយន្តហោះចម្បាំង55គ្រឿងយន្តហោះចម្បាំង151គ្រឿងឧទ្ធម្ភាគចក្រ131គ្រឿងយន្តហោះយោធា1333គ្រឿងលើពីនេះទៅទៀតសម្ភារៈយោធាជាច្រើនទៀតត្រូវបានកងទ័ពអ៊ុយក្រែនវាយកំទេចចោលដែលឡែកចំនួនកងទ័ពអ៊ុយក្រែននិងជនស៊ីវិលដែលបានបាត់បង់នៅក្នុងការវាយប្រយុទ្ធដូចគ្នានេះក៏មិនត្រូវបានរាយការណ៍នោះឡើយអ្នកនាំពាក្យវិមានក្រឹមឡាំងរបស់ប្រធានាធិបតីពូទីនកាលពីថ្ងៃប្រហ័សទី17ខែមេសាឆ្នាំ2022បានថ្លែងនៅក្នុងបទសម្ភាសជាមួយនឹងសារព័ត៌មានរបស់អង់គ្លេស Sky News ដោយបានទទួលស្គាល់ថារុស្ស៊ីពិតជាខាតបង់ធ្ងន់ធ្ងរមែនចាប់តាំងពីសង្គ្រាមនៅអ៊ុយក្រែនដែលបានផ្ទុះឡើងកាលពីថ្ងៃទី24ខែកុម្ភៈក៏ប៉ុន្តែទោះជាយ៉ាងណាអ្នកនាំពាក្យរូបនេះមិនបានបញ្ជាក់អំពីចំនួនកងទ័ពស្លាប់ពិតប្រាកដនោះទេចំពោះអត្ថបទព័ត៌មាននេះសូមចាប់តែប៉ុណ្ណេះនិងសូមបន្តជូននៅអត្ថបទព័ត៌មានថ្មីមួយទៀតដែលតាក់ទងទៅនឹងលីតូយ៉ានីមិនស្ដាយក្រោយទីពេលដែលពង្រឹងទំនាក់ទំនងជាមួយនឹងតៃវ៉ាន់នាយករដ្ឋមន្ត្រីប្រទេសលីតូយ៉ានីលោកស្រី Ingrida Simonite បានបញ្ជាក់ពីការគាំទ្ររបស់គាត់ចំពោះទំនាក់ទំនងជាមួយនឹងលីតូយ៉ានីនិងតៃវ៉ាន់កំឡុងកិច្ចសម្ភាសជាមួយនឹងសារព័ត៌មាន The Economist កាលពីថ្ងៃប្រហ័សកន្លងទៅនេះលោកស្រីបានថ្លែងថាខ្ញុំមិនស្ដាយក្រោយចំពោះការសម្រេចចិត្តដើម្បីពង្រឹងទំនាក់ទំនងជាមួយនឹងតៃវ៉ាន់នោះទេខ្ញុំគិតថាវាមានភាពរស់រវើកនិងឲ្យមានផ្លែផ្កាខ្លាំងនេះគឺជាការសម្រេចចិត្តដោយប្រទេសអធិបតេយ្យក្នុងការពង្រឹងទំនាក់ទំនងជាមួយនឹងធុរកិច្ចនៃសាកលវិទ្យាល័យតៃវ៉ាន់សូមបញ្ជាក់ថាក៏តៃវ៉ាន់បានបើកសាកលវិទ្យាល័យតំណាងរបស់ខ្លួននៅរដ្ឋធានី Vilnius ប្រទេសលីតុយអានីកាលពីខែវិច្ឆិកាឆ្នាំ2021កន្លងទៅចំណែកលីតុយអានីក៏ទំនងជាបើកការិយាល័យតំណាងឲ្យកោះតៃវ៉ាន់នៅពាក់កណ្ដាលឆ្នាំ2022នេះដែរនេះបើយោងតាមការបញ្ជាក់របស់រដ្ឋមន្ត្រីសេដ្ឋកិច្ចអនុម៉ណេតកាលពីពេលថ្មីៗនេះចិនខឹងសម្បាខ្លាំងណាស់ចំពោះទំនាក់ទំនងដ៏កក់ក្តៅរវាងតៃវ៉ាន់និងលីតុយអានីដែលចិនបានទម្លាក់ទំនាក់ទំនងការទូតរបស់ខ្លួនជាមួយនឹងលីតុយអានីនិងបានបិទការនាំចេញរបស់លីតុយអានីនិងផលិតផលអឺរ៉ុប
ដែលពាក់ព័ន្ធនឹងប្រទេសនេះនាយករដ្ឋមន្ត្រីលីតុយអានីបាននិយាយថាប្រតិកម្មរបស់ចិនគឺមិនមានអ្វីគួរឲ្យភ្ញាក់ផ្អើលនោះទេហើយវិធានការរបស់ចិនប្រឆាំងនឹងប្រទេសអឺរ៉ុបត្រូវបានចាត់ទុកថាមិនអាចទទួលយកបានពីសំណាក់លីតុយអានីព្រមទាំងប្រទេសនៅអឺរ៉ុបផងដែរលោកស្រីថ្លែងថាលីតុយអានីយកបញ្ហានេះទៅកាន់អង្គការពាណិជ្ជកម្មពិភពលោកតាមរយៈសហភាពអឺរ៉ុបចំពោះអត្ថបទព័ត៌មាននេះសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា